ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាគឺបាត់កូនស្រីក្រមុំ2ថ្ងៃហើយដែលឪពុកម្ដាយបារម្ភឲ្យប្រកាសស្វែងរកគ្រប់ចោលលោកស្រីបាទកូនស្រីម្នាក់ដ៏ស្រស់ស្អាតនេះគឺត្រូវបានឪពុកម្ដាយប្រកាសស្វែងរកដោយមានឈ្មោះថាទូចលីលីអាយុ16ឆ្នាំរស់នៅភូមិក្បាលស្ពានឃុំប៉ោយប៉ែតស្រុកអូជ្រៅខេត្តបន្ទាយមានជ័យដែលមានឪពុកឈ្មោះថាសឹមទូចម្ដាយឈ្មោះខីសុយមួយហើយឪពុកម្ដាយបារម្ភខ្លាំងណាស់ដោយបាត់កូន2ថ្ងៃគ្មានដំណឹងទាល់តែសោះដូច្នេះគឺគាត់សូមអំពាវនាវគ្រប់មជ្ឈដ្ឋានបងប្អូនប្រជាពលរដ្ឋមហាជនទាំងអស់បបានឃើញកូនស្រីរបស់គាត់ឈ្មោះទូចលីលីនេះបាទតាមរយៈរូបភាពនេះសូមជូនដំណឹងទៅដល់គាត់ផងបាទហើយគាត់បាត់កូនស្រីនេះកាលពីម៉ោង9យប់ថ្ងៃទី8ណែអរលោកស្រីឥឡូវបាត់2ថ្ងៃ3ពីយប់3ថ្ងៃហើយមិនដឹងទៅណាទេមិនដឹងជាមានរឿងអ្វីទេដូច្នេះបងប្អូនណាដឹងនឹងសូមមេត្តាផ្ដល់ឲ្យព័ត៌មានឲ្យគាត់ជាបន្ទាន់តាមរយៈលេខទូរស័ព្ទ012 655 645 088 999 222 4. បាទសូមម្ដងទៀតដល់លោកលោកស្រីប្រកាសលេខបើបានឃើញបងអូនស្រីទូចលីលី16ឆ្នាំនេះដូចនៅក្នុងរូបភាពនេះតែម្ដងសូមតំណតំណងលេខទូរស័ព្ទទៅក្រុមគ្រួសាររបស់បងអូនគឺ012 655 645 088 999 2224. បាទសូមអរគុណអស់លោកលោកស្រីបើបានឃើញសូមជួយបាទពីព្រោះពុកម្ដាយបារម្ភខ្លាំងណាស់បាត់កូន3ថ្ងៃ2យប់3ថ្ងៃហើយអរលោកស្រីតាំងពីម៉ោង9យប់ថ្ងៃទី8ឥឡូវនេះថ្ងៃទី10ទៅហើយហើយចិត្តផុតបាទចូលដល់ពេលរាត្រីទៀតហើយដូច្នេះពុកម្ដាយព្រួយបារម្ភណាស់មិនដឹងមានរឿងរ៉ាវហេតុអ្វីបាទកើតលើបងអូនស្រីទេដែលបាត់ដំណឹងសូនឈឹងមិនអាចតំណាក់តំណងបានទាល់តែសោះបាទដែលបងអូននេះគឺរស់នៅឃុំប៉ោយប៉ែតស្រុកអូជ្រើខេត្តបន្ទាយមានជ័យបាទអរលោកស្រីដោយសារតែពេលវេលាដល់ទីកំណត់គឺខ្ញុំសូមអរគុណចំពោះការតាមដានដោយយកចិត្តដាក់ចំពោះការផ្សាយព័ត៌មានពេលល្ងាចរបស់ទូទស្សន៍ TNM TV Online ហើយក៏សូមគោរពជូនពរលោកស្រីមានសុខភាពល្អរកស៊ីមានបានបាទហើយសូមឲ្យធ្វើដំណើរប្រកបដោយសុខសុវត្ថិភាពគ្រប់ទីកន្លែងខណៈពេលនេះខ្ញុំបាទនិងក្រុមការងារបច្ចេកទេសនៃទូទស្សន៍ TNM សូមអរគុណសូមជម្រាបលា